មេត្រីថ្ងៃនេះ SBM News សូមលើកយកជោគជ័យដែរសីសម្រាប់ថ្ងៃសុក7កើតខែមិញឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ដែលត្រូវនឹងថ្ងៃទី16ខែកុម្ភៈឆ្នាំ2024ដែលមានដូចតទៅឆ្នាំជូតធាតុទឹកពងទេវរាប្រុសរីស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះឡើងខ្ពស់ត្រដែតបើជាអ្នករកស៊ីចំនួនជួយដូរនិងមានលុយកាក់ហូរចូលដោយទឹកតែបើជាអ្នកធ្វើការជាបុគ្គលិកមន្ត្រីរាជការក៏នឹងទទួលបានអំណោយពីចៅហ្វាយនាយដោយសារតែលទ្ធផលការងារល្អរបស់អ្នកតែត្រូវប្រយ័ត្នពាក្យសម្ដីខ្លាចលៀបខ្លាចជាសុយចំពោះរឿងគ្រួសារនិងស្នេហាគឺមានភាពល្អប្រសើរពេលក្រោយកន្លងឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះឡើងខ្ពស់ត្រដែតលោកអ្នកនឹងទទួលបានការស្រឡាញ់ចោមរោមពីអ្នកផងទាំងពួងដូច្នេះប្រសិនបើអ្នកជាអ្នករកស៊ីនឹងមានលុយកាក់ហូរចូលមិនដាច់ប៉ុន្តែបើជាអ្នកធ្វើការជាបុគ្គលិកមន្ត្រីរាជការក៏ទទួលបានតែការស្រឡាញ់ចូលចិត្តយកចិត្តទុកដាក់ពីសំណាក់ចៅហ្វាយនាយផងដែរចំពោះស្នេហាមានភាពផ្អែមល្ហែមលោកល្អឿនយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំខាលធាតុឈើពងយ៉ាស្រីលោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរាសីស្ថិតនៅមជ្ឈមលោកអ្នកអាចនឹងមានរឿងរកម្មរកុសបន្តិចបន្តួចនៅក្នុងគ្រួសារសម្រាប់អ្នកធ្វើការងារជាបុគ្គលិកមន្ត្រីរាជការអាចនឹងមានក្រុមហ៊ុនឬស្ថាប័នផ្សេងមកទំនាក់ទំនងចង់នាំទៅរកកន្លែងការងារថ្មីប៉ុន្តែដាច់ខាតត្រូវគិតឲ្យបានច្រើនដងថាគួរឬក៏មិនគួរសម្រាប់ជីវិតស្នេហាគឺមានភាពរលូនធម្មតាមិនមានជាបញ្ហាចោទនោះឡើយឆ្នាំថោះធាតុឈើពងមនុស្សស្រីរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតលោកអ្នកនឹងពេញចិត្តជាមួយលទ្ធផលការងាររបស់លោកអ្នកហើយបើជាអ្នករកស៊ីចំនួនជួយដូរតូចធំនឹងទទួលបានលាភសក្ការៈធំពីការខិតខំប្រឹងប្រែងរីឯសម្រាប់ជីវិតគ្រួសារនិងស្នេហាមានភាពសុខដុមត្រជាក់ត្រជុំដូចទឹកអម្រឹតឆ្នាំរោងធាតុមាសពងទេវរាប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះធ្លាក់ចុះលោកអ្នកនឹងមានអារម្មណ៍ធុញថប់តប់ត្រមល់ជាមួយនឹងការងារប្រចាំថ្ងៃបើជាអ្នករកស៊ីចំនួនជួញដូរចិត្តឆ្ងាយអាចប្រឈមមុខនឹងការខាត់បងបាត់ចង់បាត់ដើមបញ្ហាឆ្លោះប្រកែកនៅក្នុងគ្រួសារឬជាមួយគូស្នេហ៍នឹងកើតមានឡើងប្រសិនបើមិនចេះទប់អារម្មណ៍ឆ្នាំម្សាញ់ធាតុភ្លើងពងទេវរាប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ថ្ងៃនេះឡើងខ្ពស់ត្រដែតលោកអ្នកអាចនឹងទទួលបានឱកាសសម្រាប់ការងារថ្មីទូនីតិថ្មីបើជាអ្នករកស៊ីនឹងមានលុយកាក់ហូរចូលមិនដាច់សម្រាប់រឿងគ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមជាមួយគ្នាបើជាអ្នកអត់គូឬទើបតែលួចស្រឡាញ់នរណាម្នាក់អាចចូលទៅសារភាពស្នេហ៍ឲ្យលើនេះបានប្រយ័ត្នគេបេះបាត់ឆ្នាំមុំីធាតុភ្លើងពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមុំីថ្ងៃនេះរាសីល្អបង្គួរលោកអ្នកនឹងអាចដោះស្រាយបញ្ហាដែលជាបន្ទុកជាយូរមកហើយនោះបានច្រើនគ្រាន់តែហត់កាយហត់គំនិតបន្តិចចំពោះរឿងគ្រួសារនិងស្នេហាมันមានបញ្ហារកម្មរកូនណាមួយឡើយភាពសប្បាយរីករាយនិងស្នាមញញឹមនឹងកើតមានឡើងឆ្នាំមុំែធាតុមាសពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមុំែថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតរាល់សំណើណាមួយរបស់លោកអ្នកនឹងទទួលបានការយល់ព្រមពីភាគីម្ខាងទៀតដូច្នេះគួរតែមានផែនការច្បាស់លាស់នៅក្នុងសំណើដើម្បីយកអនុវត្តប្រកបដោយប្រសិទ្ធភាពជីវិតស្នេហានិងគ្រួសារមានភាពរលូនលោកល្អឿនពុំមានរកម្មរកុសដោយប្រការណាមួយឡើយឆ្នាំវកធាតុដែកពងយ៉ាប្រុសលោកអ្នកដែលកើតឆ្នាំវកថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតតបតែថ្ងៃនេះអាចមានមនុស្សអាក្រក់មកប៉ុនប៉ងមានគំនិតមិនល្អលើអ្នកប៉ុន្តែដោយសារតែរាសីអ្នកខ្ពស់នោះអាចនឹងកែប្រែសត្រូវឲ្យខ្លាចជាមិត្តពិភាក្សាការងារប្រកបដោយភាពរីករាយធ្វើការងារអ្វីក៏ទទួលបានតែលទ្ធផលល្អជានិច្ចចំពោះរឿងគ្រួសារនិងស្នេហាក៏ប្រកបតែភាពផ្អែមល្ហែមនិងមានស្នាមញញឹមរកគ្នាជានិច្ចឆ្នាំប្រការធាតុដែកពងយ៉ាប្រុសលោកអ្នកដែលកើតឆ្នាំប្រការថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតលោកអ្នកហាក់ដូចជាកំពុងឈរនៅលើទីតួខ្ពស់មួយដែលមានការគ្រប់គ្រងនិងស្ងប់ស្ងែងពីមនុស្សជុំវិញខ្លួនអ្នកនឹងទទួលបានបទពិសោធន៍ថ្មីៗល្អល្អពីថ្នាក់ដឹកនាំឬចៅហ្វាយនាយហើយបើជាអ្នករកស៊ីចំនួនជួញដូរតូចធំក៏នឹងទទួលបានលាភសក្ការៈលុយកាក់ហូរចូលដោយទឹកសម្រាប់រឿងគ្រួសារនិងស្នេហាក៏មានតែភាពផ្អែមល្ហែមនិងឮតែសំឡេងសើចក្អាកក្អាយជានិច្ចឆ្នាំចោធាតុដីពងយ៉ាស្រីលោកអ្នកដែលកើតឆ្នាំចោថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតលោកអ្នកនឹងមានឱកាសបង្កើតមុខរបរថ្មីមួយហើយមុខរបរនោះនឹងនាំអ្នកទៅរកភាពរុងរឿងនាពេលអនាគត
អ្នកជួយវិញខ្លួននឹងរីករាយដោយសារអ្នកហើយអាចចាត់ទុកអ្នកជាមនុស្សអស្ចារ្យសម្រាប់រឿងគ្រួសារនិងស្នេហាមានតែភាពលោកលឿននិងផ្អែមល្ហែមបំផុតឆ្នាំកុលធាតុទឹកបងមនុស្សស្រីរីសេះរបស់អស់លោកអ្នកដែលកើតឆ្នាំកុលថ្ងៃនេះត្រូវចុះត្រូវប្រុងប្រយ័ត្នប្រសិនបើមានភារកិច្ចត្រូវសិយេឬចោះកងត្រាជាលិខិតស្នាមត្រូវប្តេជ្ញាទំនងជាមួយបុគ្គលដែលអ្នកមិនសូវទុកចិត្តព្រោះបុគ្គលនោះគឺជាបុគ្គលដែលព្យាយាមយកកេ